លោកជេងឡៃអភិបាលរងខេត្តតំណាងអាយដាមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់សូមឲ្យក្រុមប្រឹក្សាស្រុកកណ្ដៀងក្នុងអាណត្តិទី3ទាំង17រូបក្នុងនោះស្រី2រូបត្រូវអនុវត្តទូនាទីភារកិច្ចរបស់ខ្លួនដោយការបដិញ្ញាចិត្តលើការងារដឹកនាំនិងគ្រប់គ្រងតាមគោលការណ៍នៃរដ្ឋបាលឯកភាពសម្ដៅជំរុញកិច្ចអភិវឌ្ឍមូលដ្ឋាននិងផ្ដល់សេវាសាធារណៈដែលជាតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋស្ថិតក្នុងដែនសមត្ថកិច្ចរបស់ខ្លួនឲ្យបានល្អប្រសើរលោកជេងឡៃអភិបាលរងខេត្តតំណាងអាយដាមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានលើកឡើងនារសៀលថ្ងៃទី17ខែមិថុនាឆ្នាំ2019ក្នុងពិធីប្រកាសចូលកាន់មុខតំណែងក្រុមប្រឹក្សាស្រុកកណ្ដៀងក្នុងអាណត្តិទី3តាមអនុក្រឹត្យលេខ701ចុះថ្ងៃទី10ខែមិថុនាឆ្នាំ2019របស់រាជរដ្ឋាភិបាលកម្ពុជាចំនួន17រូបក្នុងនោះស្រី2រូបដែលបានប្រពត្តធ្វើនៅសាលាស្រុកនិងមានការចូលរួមពីសមាជិកក្រុមប្រឹក្សាខេត្តថ្នាក់ដឹកនាំមន្ទីរនិងមន្ត្រីជំនាញសាលាស្រុកលោកសុកនិមុតក្នុងនាមប្រធានក្រុមប្រឹក្សាស្រុកកណ្ដៀងក្នុងអាណត្តិទី3តំណាងឲ្យសមាជិកសមាជិកាក្រុមប្រឹក្សាស្រុកទាំងអស់បានបដិញ្ញាចិត្តប្រតិបត្តិគោរពរដ្ឋធម្មនុញ្ញច្បាប់លិខិតបរិស្ថានគតិយុត្តខិតខំពង្រឹងរដ្ឋបាលធ្វើជាម្ចាស់ក្នុងការគ្រប់គ្រងចាត់ចែងមុខងារសម្រាប់សម្រួលដោះស្រាយផ្ដល់សេវាសាធារណៈនិងអភិវឌ្ឍប្រកបដោយប្រសិទ្ធភាពដំណភាពនិងកេរនីយភាពនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនជាមួយគ្នានោះពង្រឹងសាមគ្គីផ្ទៃក្នុងជួរក្រុមប្រឹក្សាគណៈអភិបាលមន្ត្រីគ្រប់ផ្នែកគ្រប់ថ្នាក់ដើម្បីសុខដុមរមណីយកម្មលើទិដ្ឋភាពនយោបាយនៅរដ្ឋបាលសម្ដៅរួមចំណែកស្ដារនិងអភិវឌ្ឍសង្គមសេដ្ឋកិច្ចរឹងមាំឈានទៅកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋលោកជេងឡៃបានអបអរសាទរចំពោះសមាជិកក្រុមប្រឹក្សាស្រុកកណ្ដៀងដែលត្រូវបានតំណាងប្រជាពលរដ្ឋគឺសមាជិកសមាជិកាក្រុមប្រឹក្សាឃុំសង្កាត់ដែលបានផ្ដល់ទំនុកចិត្តបោះឆ្នោតគាំទ្រកាលពីថ្ងៃទី26ខែឧសភាឆ្នាំ2019កន្លងមកនេះដើម្បីដឹកនាំអភិវឌ្ឍស្រុកឲ្យរីកចម្រើនលើគ្រប់វិស័យថែមទៀតលោកបានស្នើដល់ក្រុមប្រឹក្សាស្រុកកណ្ដៀងក្នុងអាណត្តិទី3ព្រមទាំងគណៈអភិបាលស្រុកឃុំត្រូវខិតខំបំពេញតួនាទីភារកិច្ចប្រកបដោយវិជ្ជាជីវៈដោយតាមការបដិញ្ញាចិត្តនិងទទួលខុសត្រូវចំពោះប្រទេសជាតិនិងប្រជាពលរដ្ឋក្នុងខេត្តទាំងមូលស្របតាមគោលការណ៍នីតិវិធីច្បាប់លិខិតបរិស្ថានគតិយុត្តជាធរមានបានកំណត់និងយកចិត្តទុកដាក់លើកិច្ចអតិភិបមួយចំនួនដូចជារៀបចំផែនការអភិវឌ្ឍរយៈពេល5ឆ្នាំសម្រាប់ខេត្តបន្តរក្សាការពារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈសុវត្ថិភាពសង្គមគ្រប់គ្រងធនធានធម្មជាតិអភិវឌ្ឍសេដ្ឋកិច្ចសង្គមកំណែតម្រង់វិមជ្ឈការសហមជ្ឈការដោះស្រាយបញ្ហាប្រឈមនៅមូលដ្ឋាននិងជំរុញការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋកាន់តែទូលំទូលាយជាមួយគ្នានោះត្រូវចេះគៀងគរនិងលើកទឹកចិត្តដល់ការវិនិយោគអភិវឌ្ឍសហគ្រាសខ្នាតតូចមធ្យមសម្រាប់បង្កើតឱកាសការងារនិងលើកកម្ពស់ជីវភាពប្រជាពលរដ្ឋនៅមូលដ្ឋានរដ្ឋបាលខេត្តត្រូវខិតខំសម្របសម្រួលនិងពង្រឹងផ្ដល់សេវាតាមអង្គភាពច្រកចេញចូលតែមួយនិងការិយាល័យប្រជាពលរដ្ឋនៅរដ្ឋបាលស្រុកដើម្បីបង្កលក្ខណៈងាយស្រួលជូនប្រជាពលរដ្ឋមកទទួលសេវានៅកន្លែងតែមួយស្របតាមគោលការណ៍បែបបទនិងនីតិវិធីដែលបានកំណត់ចំពោះបញ្ហាប្រឈមទាំងឡាយដែលហួសពីសមត្ថកិច្ចដោះស្រាយរបស់រដ្ឋបាលថ្នាក់ក្រោមជាតិត្រូវធ្វើរបាយការណ៍មកក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីចូលរួមសហការដោះស្រាយជាពិសេសចំនួនវិវាទដីធ្លីត្រូវព្យាយាមអត់ធ្មត់ក្នុងការសម្របសម្រួលដោះស្រាយប្រកបដោយតម្លាភាពយុត្តិធម៌និងត្រូវបញ្ជាឲ្យបាននៅអំពើហិង្សាតាមគ្រប់រូបភាព